សិលវ័នសិលវតីបាទនៅក្នុងវត្តអូចោតស្រុកភ្នំស្រុកខេត្តបាត់ដំបងបាទបាទសម្តេចអគ្គមហាសង្ឃរាជាធិបតីទី4ព្រះសង្ឃរាជនៃព្រះជិនចាក់កម្ពុជាបានយាងនិមន្តជាធិបតីក្នុងពិធីបំពួរកុលបុត្រសិលវ័នសិលវតីចំនួន50រូបបាននឹងចម្រើនបញ្ជូនព្រះគ្រូធម្មធោអនុគុណស្រុកនិងបកគលនាយកបាត់ដល់មន្ត្រីសង្ឃស្រុកភ្នំព្រឹកដែលប្រពុតធ្វើឡើងនៅវត្តគរីសន្តិភាពហៅវត្តអូចោតបាទមានមន្ត្រីសង្ឃអាជ្ញាធរខេត្តស្រ
ចូលរួមយ៉ាងច្រើនកកកដែរសម្ដេចព្រះសង្ឃរាជជាធិបតីទីពងបានមានថេរតិកាថាសូមឲ្យអ្នកធ្វើនយោបាយទាំងអស់ហ្នឹងត្រូវមានអនាម័យមានន័យថាកុំធ្វើនយោបាយពូតកុហកញុះញង់នាំទៅរកការកាប់សម្លាប់មនុស្សតទៅទៀតដូចជាកាលពីកន្លងទៅនោះរបបខ្មែររបបខ្មែរងឹតនោះ ហើយសម្ដេចបានបន្តថាការសំណងដែលបន្សល់ពីរបបនោះគឺធ្វើឲ្យមនុស្សមួយចំនួនតូចនៅតែគ្មានធម៌អាក្នុងខ្លួនទេក្នុងការកាប់សម្លាប់ប្រពន្ធកូនខ្លួនចាប់រំលោភឬក៏កាត់ឡើងនៅក្នុងក្រុមគ្រួសារខ្លួនឯងហើយទីពេលនេះគឺមានវិស័យពុទ្ធសាសនាកាត់ឡើងវិញដើម្បីអប់រំមនុស្សឲ្យស្គាល់បុណ្យបាបគុណនឹងទោះចំពោះអ្នកដែលមានគុណហើយឪពុកម្ដាយដែលបង្កើតកូនមកហើយត្រូវមានគុណធម៌តបស្នងចំពោះលោកអ្នកមានគុណវិញ ហើយត្រូវអប់រំណែនាំកូនឲ្យបានសិក្សារៀនសូត្រចេះដឹងពុទ្ធបរិស័ទត្រូវប្រឹងសង្វាតស្វែងរកធម៌អាអប់រំដល់ក្មេងជំនាន់ក្រោយដែរបាទបាទជារួមទៅលោកងួនរតនអភិបាលរងខេត្តស្ទឹងថ្លែងខេត្តបាត់ដំបងលោកបានថ្លែងថាទាំងប្រសងពុទ្ធបរិស័ទបានមានបងប្អូនជាប្រវត្តព្រមទាំងក្មួយសាសនាសិស្សហ្នឹងគឺត្រូវចូលរួមសម្អាតអនាម័យដើម្បីវិកខ្ចប់កាកសំណល់សម្រាមដែលប្រើប្រាស់ហើយត្រូវរកកំទេចចោល ឲ្យអស់កុំឲ្យចោលវាពៀវាពៀការអញ្ចឹងទៅចូលរួមតាមតាមជឿទាំងអស់គ្នាដើម្បីបរិថានល្អបាទអរគុណណាស់មិញលោកបុត្រាចង់ច្រឡំនៅខេត្តស្ទឹងត្រែងបើខ្ញុំសូមបើកវងចកខ្លែងទីរឿងច្រឡំនេះហ្នឹងរឿងកំនោះដីធ្លីមួយនៅខេត្តរតនគិរីកាលពី10ឆ្នាំមុននោះអ្នកយកពលមានគេធ្វើ